សួស្តីបងប្អូនអរគ្នានៅពេលដែលរៀបចំនំធំអញ្ចឹងក៏នឹកឃើញរឿងមួយចង់ចែករំលែកដល់ពុកម៉ែបងប្អូនអរគ្នាក្នុងនាមខ្ញុំជាអ្នកលក់បងបងប្អូនពិតជាសប្បាយចិត្តណាស់នៅពេលដែលមានភ្ញៀវកម្ម៉ង់នំមិនថានំតូចឬក៏នំធំទេតែប្អូនណាមិនលើកទឹកចិត្តដល់បងប្អូនអរគ្នាយកម៉ូតពីហាងគេផ្សេងមកធ្វើការកម្ម៉ង់តាមទេបងបងមិនមែនខាងប្អូនរឹកទេពុកម៉ែបងប្អូនអរគ្នាដល់ហេតុថាប្អូនក៏ជាអ្នកលក់ដែរអញ្ចឹងប្អូនដឹងថាទម្រាំបានម៉ូតនីមួយៗដាក់ជូនបងបងណាពួកយើងត្រូវការពេលគិតនិងពិចារណាយូរដើម្បីសម្រេចរៀបចំជូនបងបងដើម្បីទទួលបានម៉ូតដែលស្អាតនិងស័ក្តិសមសម្រាប់កម្មវិធីបងបងណាដូច្នេះហើយប្អូនពិតជាឲ្យតម្លៃមែនទែនដល់ការច្នៃប្រឌិតនិងការគោរពសិទ្ធិដល់ការរៀបចំរបស់ហាងផ្សេងផ្សេងទៀតស្រាប់ពេលនេះដែរប្អូនចង់ឲ្យបងប្អូនអរគ្នាពិភាក្សានិងច្នៃម៉ូដទៅតាមបេះដូងរបស់បងបងសម្រាប់មនុស្សជាទីស្រឡាញ់មិនត្រឹមតែមានភាព unique ទេបងបងថែមទាំងមានន័យសម្រាប់ពួកគាត់ទៀតកុំភ្លេចណាបងបងនៅក្នុងខែហ្នឹងហាងយើងមាន promotion រាល់ការកម្ម៉ង់នំតម្លៃចាប់ពី25ដុល្លារឡើងទៅនឹងទទួលបានកាបូបស្ពាយចំហៀងមួយប្រញាប់ណាបងបងព្រោះចំនួនមានកំណត់បើបងប្អូនអរគ្នាចូលចិត្តវីដេអូរបស់យើងកុំភ្លេចធ្វើការ like និង share អរគុណច្រើន។